កម្មនៃបានលំធ្វើបានជន់ក្រីក្រត្រូវបានរកឃើញការមានច្រើន4000ครូសារក្រសួងផែនការបានសម្រាប់ធ្វើការដោះហូតបានសមត្ថោះឬបានក្រីក្រ២ครូសារដែលមានជីវភាពប្រសារចំនួនជាង4400បានមកវិញក្នុងខណៈបានចោះស្រាវជ្រាវឃើញថា ការនៃលួចបានឡំធ្វើជាជនក្រីក្រដើម្បីទទួលបានអំណោយក្នុងប្រអប់អបអរតាមពិធីដរដ្ឋាភិបាលការសម្ដេចធ្វើការដាក់រហូតបានសមត្ថធននេះគឺត្រូវធ្វើឡើងចាប់ពីថ្ងៃទី28កក្កដា2020ដោយក្រសួងផែនការបានចុះធ្វើបច្ចុប្បន្នភាពតាមក្រសួងក្រីក្រទាំងអស់នោះនីកកំពុងពេលជំងឺកូវីដ19ទាំងជុំទី1និងជុំទី2 ក្នុងចំនួនគ្រួសារសរុបប្រមាណជាង61ម៉ឺនគ្រួសារស្មើនឹងប្រមាណ2លាន4800000នាក់នៅទូទាំងប្រទេសតើអាចរកឃើញបានក្រីក្រចំនួន4400បាននេះនិងបានបន្តរកឃើញជាង900បានទៀតក្នុងខណៈកាលពីសប្តាហ៍មុនរកឃើញចំនួនជាង3500បានតែប៉ុណ្ណោះ ជុំវិញរឿងនេះសម្តេចនាយហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានប្រមាននឹងឲ្យចាត់វិធានការកដៅចំពោះក្រុមអញ្ញាធមពពួនដែលធ្វើបੰនក្រីក្រទៅឲ្យប៉ពួកដែលមិនមែនជាជនក្រីក្រពិតប្រាកដនោះសម្តេចហ៊ុនសែនធ្លាប់បានប្រមាននឹងចាត់វិធានការកដៅទៅកាន់អញ្ញាធមមូលដ្ឋានគឺមេភូមិនិងក្រុមប្រឹក្សាឃុំសង្កាត់ប្រសិនបើរកឃើញថា នៅក្នុងភូមិឬឃុំសង្កាត់ណាមួយដែលមានករណីមិនប្រកដីក្នុងការផ្ដាល់សាច់ប្រជុំប្រជាពលរដ្ឋក្រីក្រក្រទាំងនោះ